Okay, boss. Accuse them, scammer. Scammer, attack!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 แอบออกแต่ក្នុងភាសាអង់គ្លេសយើងនិយាយដូចម្ដេចយើងមានពីរជម្រើស two choices បើយើងនិយាយបែប formal យើងអាចប្រើពាក្យ ingratiate ingratiate yourself with somebody ឧទាហរណ៍ he tries to ingratiate himself with the boss to get a promotion គាត់ព្យាយាមអែបអបមេដើម្បីទទួលបានការឡើងតំណែង he tries to ingratiate himself with the boss to get a promotion ingratiate yourself with somebody មួយទៀតបើយើងនិយាយបែប informal យើងអាចប្រើ idiom មួយគឺ kiss someone's ass it's informal and impolite ឧទាហរណ៍ he's always kissing the boss's ass to get a promotion he's always kissing the boss's ass to get a promotion alright so yep thank you goodbye អូខេលោកគីមជុងអ៊ុនបានហៅកូរ៉េខាងត្បូងជាសត្រូវបង្កអរិយភាពច្រើនជាងគេបំផុតហើយបាននិយាយថាខាងជើងអាចបំផ្លាញប្រទេសនេះទាំងស្រុងអូខេយើងសិក្សាត្បទនេះពាក្យ hostile ឬក៏ hostile ថ្នាក់ពាក្យជាគុណនាមមានន័យថាដែលបង្កអរិយភាពអូខេនេះគឺជាអត្ថន័យអរិយភាពអូខេ hostile enemy មានន័យថាសត្រូវបង្កអរិយភាពអូខេពាក្យ destroy ថ្នាក់ពាក្យជាគេស័ព្ទមានន័យថាបំផ្លាញអូខេ completely destroy it មានន័យថាបំផ្លាញប្រទេសនេះទាំងស្រុងអូខេលោកគីមជុងអ៊ុនបានហៅកូរ៉េខាងត្បូងជាសត្រូវបង្កអរិយភាពច្រើនជាងគេបំផុតហើយបាននិយាយថាខាងជើងអាចបំផ្លាញប្រទេសនេះទាំងស្រុងខេពាក្យ dismisses ថ្នាក់ពាក្យជាគេស័ព្ទមានន័យថាទាត់ចោលខេ diplomatic efforts មានន័យថាកិច្ចខិតខំប្រឹងប្រែងផ្នែកការទូតអូខេ Seoul's diplomatic efforts មានន័យថាកិច្ចខិតខំប្រឹងប្រែងផ្នែកការទូតរបស់ទីក្រុងសេអ៊ូលអូខេពាក្យ clumsily ថ្នាក់ពាក្យជាគុណកិរិយាមានន័យថាយ៉ាងល្ងងខ្លៅខេពាក្យ deceptive ថ្នាក់ពាក្យជាគុណនាមមានន័យថាឆបោកអូខេ clumsily deceptive មានន័យថាឆបោកយ៉ាងល្ងងខ្លៅរីឯពាក្យ congress ថ្នាក់ពាក្យជានាមមានន័យថាសមាជឬក៏មហាសន្និបាតរីឯ workers party មានន័យថាបកពលករអូខេមហាសន្និបាតបកពលករដែលកំពុងកាន់អំណាចអូខេ during ruling workers party congress មានន័យថាអំឡុងមហាសន្និបាតបកពលករដែលកំពុងកាន់អំណាចអូខេមេដឹកនាំកូរ៉េខាងជើងបានទាត់ចោលកិច្ចខិតខំប្រឹងប្រែងផ្នែកការទូតរបស់ទីក្រុងសេអ៊ូលថាឈប់បោកយ៉ាងល្ងងខ្លៅនៅអំឡុងមហាសន្និបាតរបស់បកពលករដែលកំពុងកាន់អំណាចខេពាក្យ threatened មានន័យថាដែលត្រូវបានគេគំរាមអូខេ feel threatened មានន័យថាមានអារម្មណ៍ថាត្រូវបានគេគំរាមខេរីឯពាក្យ escalate មានន័យថាបង្កើនកាន់តែធ្ងន់ធ្ងររីឯ rhetoric ថ្នាក់ពាក្យជានាមមានន័យថាវោហារសាស្ត្រអូខេ escalating rhetoric មានន័យថាដោយបានបង្កើនវោហារសាស្ត្រកាន់តែធ្ងន់ធ្ងរអូខេពាក្យ rule out ថ្នាក់ពាក្យជាគេស័ព្ទមានន័យថាបដិសេធក្នុងន័យសម្រេចឬក៏និយាយថាអ្វីមួយនេះវាមិនអាចទៅរួចឬក៏មិនអាចកើតឡើងនោះទេអូខេ while ruling out renewed talks
មានន័យថានៅពេលជាមួយគ្នានោះបានបដិសេធចោលការជជែកចរចាដែលបានធ្វើសារជាថ្មី renewed ឋានៈពាក្យជាគុណនាមមានន័យថាដែលបានធ្វើសារជាថ្មី renewed talks មានន័យថាការជជែកចរចាដែលបានធ្វើសារជាថ្មីលោកគីមជុងអ៊ុនមេដឹកនាំកូរ៉េខាងជើងបាននិយាយនៅថ្ងៃប្រហ័សថាប្រទេសរបស់លោកអាចបំផ្លាញកូរ៉េខាងត្បូងទាំងស្រុងប្រសិនបើខ្លួនមានអារម្មណ៍ថាត្រូវបានគេគំរាមដោយបានបង្កើនវោហារសាស្ត្រកាន់តែធ្ងន់ធ្ងរនៅពេលជាមួយគ្នានោះបានបដិសេធចោលការជជែកចរចាដែលបានធ្វើសារជាថ្មីពាក្យ Congress ឋានៈពាក្យជានាមមានន័យថាសមាជឬក៏មហាសន្និបាតWeek Long Nines Congress មានន័យថាមហាសន្និបាតទី9រយៈពេល1សប្តាហ៍រីឯពាក្យ Labor ឋានៈពាក្យជាគេអសព្ទមានន័យថាប្រើពាក្យហៅLabor South Korea the most hostile enemy មានន័យថាបានប្រើពាក្យហៅកូរ៉េខាងត្បូងថាជាសត្រូវបង្កអរិយភាពច្រើនជាងគេបំផុតពាក្យ conciliatory មានន័យថាដែលផ្សះផ្សាសម្របសម្រួលconciliatory attitude មានន័យថាឥរិយាបថផ្សះផ្សាសម្របសម្រួលពាក្យ advocate ឋានៈពាក្យជាគេស័ព្ទមានន័យថានិយាយគាំទ្រឬក៏និយាយការពារadvocate something on the surface ន័យថានិយាយគាំទ្រអ្វីមួយតែសម្បកក្រៅពាក្យ deceptive ឋានៈពាក្យជាគុណនាមមានន័យថាឆបោកclumsily deceptive មានន័យថាឆបោកយ៉ាងល្ងង់ខ្លៅរីឯពាក្យ crude ទីនេះឋានៈពាក្យជាគុណនាមមានន័យថាច្រឡោះបោះthe conciliatory attitude is clumsily deceptive and crude មានន័យថាឥរិយាបថផ្សះផ្សាសម្របសម្រួលនេះគឺឆបោកយ៉ាងល្ងង់ខ្លៅនិងច្រឡោះបោះstate media មានន័យថាប្រព័ន្ធផ្សព្វផ្សាយរដ្ឋState Media Korean Central News Agency មានន័យថាយោងតាមភ្នាក់ងារសារព័ត៌មានកណ្ដាលកូរ៉េដែលជាបណ្ដាញផ្សព្វផ្សាយរដ្ឋថ្លែងនៅឯមហាសន្និបាតទី9រយៈពេល1សប្តាហ៍នៃបកពលករដែលកំពុងកាន់អំណាចរបស់កូរ៉េខាងជើងនៅក្នុងទីក្រុងព្យុងយ៉ាងលោកគីមបានប្រើពាក្យហៅកូរ៉េខាងត្បូងថាជាសត្រូវបង្កអរិយភាពច្រើនជាងគេបំផុតហើយបាននិយាយថាឥរិយាបថផ្សះផ្សាសម្របសម្រួលដែលរដ្ឋាភិបាលបច្ចុប្បន្នរបស់កូរ៉េខាងត្បូងនិយាយគាំទ្រតែសម្បកក្រៅនោះគឺឆបោកទាំងល្ងង់ខ្លៅនិងចន្លោះបោះនេះបើយោងតាមភ្នាក់ងារសារព័ត៌មានកណ្ដាលកូរ៉េដែលជាបណ្ដាញផ្សព្វផ្សាយរដ្ឋពាក្យ arbitrary ឋានៈពាក្យជាគុណនាមមានន័យថាដែលប្រើប្រាស់អំណាចបំពាន arbitrary action មានន័យថាសកម្មភាពប្រើប្រាស់អំណាចបំពានinitiate ឋានៈពាក្យជាគេអសព្ទជាពាក្យផ្លូវការមានន័យថាផ្ដួចផ្ដើមinitiate arbitrary action មានន័យថាផ្ដួចផ្ដើមសកម្មភាពប្រើអំណាចបំពានពាក្យ obnoxious ឋានៈពាក្យជាគុណនាមមានន័យថាអាក្រក់គួរឲ្យស្អប់ខ្ពើមobnoxious behavior មានន័យថាអាកប្បកិរិយាអាក្រក់គួរឲ្យស្អប់ខ្ពើមលោកគីមបាននិយាយថាកូរ៉េខាងជើងអាចផ្ដួចផ្ដើមសកម្មភាពប្រើអំណាចបំពានប្រសិនបើកូរ៉េខាងត្បូងចូលរួមពាក់ព័ន្ធនៅក្នុងទង្វើអាក្រក់គួរឲ្យស្អប់ខ្ពើមដែលកំណត់គោលដៅផ្ទាល់មានន័យថាបដិសេធដោយបានទាត់ចោលកិច្ចខិតខំប្រឹងប្រែងនាពេលថ្មីរបស់ទីក្រុងសេអ៊ូលពង្រឹងទំនាក់ទំនងពាក្យ rule out ដល់និយាយថាអ្វីមួយវាមិនអាចទៅរួចឬក៏នឹងមិនអាចកើតឡើងនោះទេ cannot be ruled out នេះគឺជាទម្រង់ passive មានន័យថាមិនអាចបដិសេធបាននោះទេយោងតាមបណ្ដាញផ្សព្វផ្សាយរដ្ឋ KCNA លោកគីមបាននិយាយថាការរលំបរាជ័យទាំងស្រុងរបស់កូរ៉េខាងត្បូងមិនអាចបដិសេធបាននោះទេលោកគីមបាននិយាយថាការរលំបរាជ័យទាំងស្រុងរបស់កូរ៉េខាងត្បូងមិនអាចបដិសេធបាននោះទេ Hey, time to get up. 5 more minutes. You said that yesterday. I'm still sleepy. I know, but it's morning already. I don't want to get up. Okay, just sit up first. Like this? That's it. I'm still sleepy, Phone. Stretch your arms. Oh,
That feels better. See? You just needed a start. Yeah, I did. Don't say okay. Say sounds good. Don't say I'm fine. Say I'm doing great. Don't say no problem. Say don't mention it. Don't say hurry up. Say let's speed it up. Don't say I'm tired. Say I'm exhausted. Don't say that's easy. Say that's a piece of cake. ដោយមិនដឹងខ្លួននិយាយថាម៉េចនៅក្នុងភាសាអង់គ្លេសបងប្អូនអាចប្រើជាពាក្យឬក៏ឃ្លាខ្លីជាមួយនឹងពាក្យបងប្អូនអាចប្រើ unconsciously ដោយមិនដឹងខ្លួន Are you unconsciously mad at me? So you unconsciously named the boat after me. And walked unconsciously. ដោយមិនដឹងខ្លួនអាចប្រើជាឃ្លាខ្លីដូចជា without realizing. Now you see it every day without realizing. Without realizing it. I was falling in love with you without realizing. Sometimes I do that without realizing it. Hit the sack means go to bed. Hit the books means to study. Hit it off means to get along well. Hit the road means to leave. Hit the nail on the head means to be exactly right. Hit me up means contact me. អួតនោះអួតចឹងពាក្យអួតភាសាអង់គ្លេសគេប្រើពាក្យថា boastful. Don't want to be too boastful. I'm not a boastful man, but I'll tell you something. It is not selfish or boastful. boastful ប្រែថាអួតបងប្អូនវាដើរតួជា adjective បងប្អូនឥឡូវយើងទៅមកឧទាហរណ៍ថា he is a very boastful person. He is a very boastful person. គាត់នឹងគឺជាមនុស្សដែលពូកែអួតណានិយាយពីថាអួតនោះអានឹងគឺគាត់ចូលចិត្តអួតគេប្រើពាក្យថា boastful ចឹង he is very boastful person បានន័យថាគាត់គឺជាមនុស្សដែលពូកែអួតអញ្ចឹងពាក្យទី1គឺ boastful ទី2យើងអាចប្រើពាក្យថា brag បានន័យថាពូកែអួតដែរណាវាដើរតួជាកិរិយាសព្ទ brag. Honey, stop bragging. Stop bragging about your car. All you do is brag. It ain't brag. ឥឡូវយើងទៅមើលឧទាហរណ៍ Stop bragging please. ឈប់អួតទៅខ្ញុំសូមខ្ញុំវល់ខ្មែរយើងនិយាយខ្ញុំវល់ឈប់អួតទៅបាទ Stop bragging please. ចឹងអាពាក្យថា bragging នេះគឺបានន័យថាអួតនិយាយឬថាលើសពីការពិតណាបងប្អូនអានេះគេប្រើពាក្យថា bragging បាទមួយទៀតគេនិយាយថាគាត់នឹងបានតែអួតទេបើនិយាយពីទង្វើគឺ0មកបានតែអួតបើនិយាយពីទង្វើ0អានឹងគេហៅថា all talk and no action All talk and no action. All talk and no action. all talk and no actions all talk and no action បានតែអួតទេបានតែសម្ដីទេបានតែមាត់ទេណាឥឡូវទៅមើលឧទាហរណ៍ថា he is all talk and no action. He's all talk and no actions. គាត់នឹងបានតែអួតទេបើទង្វើឲ្យ0ណាអត់ដែលធ្វើអីកើតទេតែបើនិយាយពីអួតប៉ុណ្ណាហ្នឹង he is all talk and no actions. បងប្អូនណាបាទ he's all talk and no action ចឹងនេះគឺជា clear ខ្លះដែលយើងដកស្រង់ចេញពីវគ្គសិក្សារបស់យើង 1000 clear ចេញនិយាយភាសាអង់គ្លេសបងប្អូនដែលចាប់អារម្មណ៍នៅក្នុង clear ទាំងអស់ហ្នឹងដល់ទៅ 1000 clear ចង់យក 1000 clear ទៅរៀនឲ្យខ្លួនឯងបងប្អូនអាចឆាតមកនៅក្នុង page Rindaly English. See you next time. Bye. So what are you doing here, Joe? Cat got your tongue? When someone says cat got your tongue, they're teasing you for being silent. It means why aren't you talking? Smelly armpits. Bad breath. Smelly feet. Deodorant. Mouthwash. Foot spray. Stop! Didn't you see the signal? Officer, I followed the signal. What did I do wrong? You broke traffic rules. You crossed the line. Please check again, officer. I didn't break any rule. If you don't want trouble, you know what to do. I don't understand, officer. I have done nothing wrong. I can take your car.
I can file a serious case. Please, officer, don't hurt me. Don't act smart with me. You wear that uniform to protect people, not to scare them. ឃ្លា5ដែលស្ដាប់ទៅសុភាពប៉ុន្តែនៅទី speaker គេប្រើដើម្បីបដិសេធជាមួយអ្នកទេ I'll see what I can do ចាំមើលសិនខ្ញុំអាចធ្វើអីបានតែជាក់ស្ដែងមានន័យថាប្រហែលជាអត់ទេ For example Can you help me move this weekend តើអ្នកអាចជួយខ្ញុំរើអីវ៉ាន់បានអត់ចុងសប្តាហ៍ហ្នឹង I'll see what I can do Number 2 Let me get back to you ចាំប្រាប់វិញនៅជាក់ស្ដែងគឺមិនបាច់ចាំទេ Do you want to hang out tomorrow ចង់ទៅដើរលេងអត់ស្អែក Let me get back to you 3 This might be difficult ប្រហែលជាពិបាក Can you finish it today តើអ្នកអាចបញ្ចប់វាបានអត់ថ្ងៃហ្នឹង It might be difficult 4 We'll see ចាំមើលសិន For example Are you coming with us អ្នកឯងមកជាមួយខ្ញុំអត់ We'll see 5 I'll think about it ចាំគិតមើលសិន Do you want to join this project តើអ្នកចង់ចូលរួមជាមួយគម្រោងនេះទេ I'll think about it ក្រៅពី5ហ្នឹងមានឃ្លាអីផ្សេងទៀតអត់ កាត់ចិត្តកាត់យល់សពកាត់ទៅតាមពុកឬកាត់ទៅតាមម៉ែជាដើមពាក្យទាំងអស់នេះភាសាអង់គ្លេសគេនិយាយថាម៉េចកាត់ចិត្តបែកគ្នាត្រូវកាត់ចិត្តពីគេអញ្ចឹងភាសាអង់គ្លេសគេប្រើពាក្យថា get over ឬក៏ to be over someone or somebody get over someone or somebody ឥឡូវយើងទៅមើលឧទាហរណ៍ណារៀនកាត់ចិត្តទៅឆ្នាំថ្មីហើយណា I need more time to get over my ex-girlfriend I need more time to get over my ex-girlfriend ចឹងពេល I need more time បានន័យថាខ្ញុំត្រូវការពេលវេលាបន្ថែមទៀតណាដើម្បី to get over my ex-girlfriend ដើម្បីកាត់ចិត្តពីសង្សារឬក៏ថាមិត្តស្រីចាស់របស់ខ្ញុំអាពាក្យថា ex girlfriend គឺបានន័យថាមិត្តស្រីចាស់ឥឡូវយើងទៅមើលឧទាហរណ៍មួយទៀតពាក់ព័ន្ធជាមួយនឹងការកាត់ចិត្តដែរខ្ញុំឧទាហរណ៍ថា I am happy to be over someone who didn't treat me the way I deserve I am happy to be over someone who didn't treat me the way I deserve ខ្ញុំសប្បាយចិត្តនឹងកាត់ចិត្តពីនរណាម្នាក់ណាឬក៏ថាបំភ្លេចក៏បានពាក្យនេះក្នុងន័យអញ្ចឹងណាបាទអ្នកណាក៏ដោយដែលមិនផ្ដល់តម្លៃឲ្យខ្ញុំ didn't treat me អាពាក្យថា didn't treat me បានន័យថាមិនផ្ដល់តម្លៃឲ្យខ្ញុំ the way I deserve ដោយអ្វីដែលស័ក្តិសមនឹងតម្លៃដូចថាម្នាក់ប្រុសហ្នឹងយើងខំស្រឡាញ់គាត់យើងខំ take care គាត់យើងខំខ្វាយខ្វល់គាត់គ្រប់សពបែបយ៉ាងដល់ពេលគាត់វិញអត់ដែលខ្វល់ពីយើងអត់ដែលឲ្យតម្លៃឲ្យយើងអញ្ចឹងអាពាក្យនេះ someone កន្លែងនេះបើសិនជាបងប្អូនចង់ប្រើពាក្យអីក៏បានដែរជាមនុស្សណា over him over her ទៅតាមនឹងទៅបាទឥឡូវយើងទៅមើលពាក្យមួយទៀតខ្មែរយើងគេនិយាយថាកាត់តរោឧទាហរណ៍ថាកាត់តរោម្ដាយកាត់តរោឪពុកអញ្ចឹងកាត់តរោនេះបានន័យថាយើងកាត់តរោលក្ខណៈរូបរាងខាងក្រៅឬក៏អត្តចរិតឬក៏ថាចំណង់ចំណូលចិត្តយើងកាត់តរោនរណាម្នាក់អញ្ចឹងទៅអញ្ចឹងភាសាអង់គ្លេសបើកាលណាយើងប្រើពាក្យថាកាត់តរោគេប្រើពាក្យថា take after take after បានន័យថាកាត់តរោឥឡូវខ្ញុំឧទាហរណ៍ឲ្យបងប្អូនមើលមួយណាបាទ I take after my father we both have the same sense of humor បាទ we take after my father បានន័យថាខ្ញុំកាត់ទៅរកឪពុករបស់ខ្ញុំ we both have the same sense of humor បានន័យថាយើងទាំងពីរនាក់ហ្នឹងគឺចេះកំប្លុកកំប្លែងដូចគ្នាអញ្ចឹងបានន័យថាគាត់ចេះកំប្លុកកំប្លែងហ្នឹងគឺគាត់កាត់ទៅរកឪគាត់ណាបានចេះកំប្លែងនោះអាហ្នឹងឯងគេប្រើពាក្យបែបហ្នឹងបងប្អូនណាបាទ I take after my father we both have the same sense of humor ឥឡូវយើងទៅមើលឧទាហរណ៍មួយទៀតកាត់ទៅរកដែរប៉ុន្តែឧទាហរណ៍ផ្សេង Many people say that I take after my mother in appearance Many people say that I take after my mother in appearance បានន័យថាម៉េចមនុស្សជាច្រើនបាននិយាយថាខ្ញុំឬក៏ថាសម្រស់របស់ខ្ញុំនេះកាត់ទៅរកម្ដាយរបស់ខ្ញុំអញ្ចឹង appearance បានន័យថារូបសម្បត្តិខាងក្រៅនេះគឺសំដៅទៅលើសម្រស់នឹងឯងបាទ many people បានន័យថាមនុស្សជាច្រើន
say that បានន័យថានិយាយថា I take after បានន័យថាខ្ញុំកាត់ទៅរ my mother ពាក្យថា my mother បានន័យថាម្ដាយរបស់ខ្ញុំ in appearance នៅក្នុងសម្រស់អញ្ចឹងតែយើងប្រែថាមនុស្សជាច្រើននិយាយថាសម្រស់របស់ខ្ញុំកាត់ទៅរម្ដាយមួយទៀត cut your sop ណាដូចថាយើងយល់សពឃើញអីមួយអញ្ចឹងឲ្យគេកាត់ឲ្យគ្រូទាយឬក៏ឲ្យអ្នកណាម្នាក់កាត់អញ្ចឹងទៅណាបាទអញ្ចឹងកាត់យល់សពភាសាអង់គ្លេសគេប្រើពាក្យថា to interpret a dream interpret នេះបានន័យថាបកប្រែណាដូចយើងនេះ interpret ហ្នឹងគឺបានន័យថាបកប្រែបាទ interpret បែរតែបកប្រែក៏ប៉ុន្តែបើកាលណាគេយកពី dream ការយល់សពបានន័យថាកាត់ណាកាត់យល់សព interpret a dream ឥឡូវយើងទៅមើលឧទាហរណ៍เนาะបាទ I ask my friend to help me interpret a dream I had last night about seeing a snake I ask my friend to help me interpret a dream I had last night about seeing a snake ណាចឹងប្រយុទ្ធមិញនេះគេយល់សពឃើញពស់ចឹងទៅគេឲ្យមិត្តភក្តិគេជួយកាត់យល់សពណាចឹង I ask my friend បានន័យថាខ្ញុំសំណូមពរឬក៏ខ្ញុំសូមឲ្យមិត្តភក្តិរបស់ខ្ញុំ to help me interpret a dream បានន័យថាឲ្យជួយកាត់យល់សព I had last night យល់សពដែលខ្ញុំយល់សពឃើញពីយប់មិញយល់សពឃើញអំពីអី about seeing a snake យល់សពឃើញពស់ចឹងគាត់យល់សពឃើញពស់គាត់ឲ្យគាត់មិត្តភក្តិជួយមើលឬគេថាយល់សពឃើញពស់ហ្នឹងដូចជាដល់គូឯងអញ្ចឹងណាបងប្អូនបាទអញ្ចឹងគេឲ្យគេមិត្តភក្តិគេជួយកាត់អញ្ចឹងយល់ណាពាក្យថាកាត់យល់សពភាសាអង់គ្លេសគេប្រើពាក្យថា to interpret a dream ណាបាទអញ្ចឹងមានប៉ុណ្្នឹងចាំយើងជួបគ្នានៅក្នុងវីដេអូក្រោយបងប្អូនចង់តាមដានមេរៀនភាសាអង់គ្លេសបងប្អូនអាចចូលទៅក្នុង YouTube ក៏ដូចជា Facebook page រៀន Daily English ជួបគ្នាវីដេអូក្រោយកាត់ចិត្តកាត់យល់សពកាត់ទៅតាមពុកឬកាត់ទៅតាមម៉ែជាដើមពាក្យទាំងអស់នេះភាសាអង់គ្លេសគេនិយាយថាម៉េចកាត់ចិត្តបែកគ្នាត្រូវកាត់ចិត្តពីគេអញ្ចឹងភាសាអង់គ្លេសគេប្រើពាក្យថា get over ឬក៏ to be over someone or somebody get over someone or somebody ឥឡូវយើងទៅមើលឧទាហរណ៍ណារៀនកាត់ចិត្តទៅឆ្នាំថ្មីហើយណា I need more time to get over my ex-girlfriend I need more time to get over my ex-girlfriend ចឹងពេល I need more time បានន័យថាខ្ញុំត្រូវការពេលវេលាបន្ថែមទៀតណាដើម្បី to get over my ex-girlfriend ដើម្បីកាត់ចិត្តពីសង្សារឬក៏ថាមិត្តស្រីចាស់របស់ខ្ញុំអាពាក្យថា ex-girlfriend គឺបានន័យថាមិត្តស្រីចាស់ឥឡូវយើងទៅមើលឧទាហរណ៍មួយទៀតពាក់ព័ន្ធជាមួយនឹងការកាត់ចិត្តដែរខ្ញុំឧទាហរណ៍ថា I am happy to be over someone who didn't treat me the way I deserve I am happy to be over someone who didn't treat me the way I deserve ខ្ញុំសប្បាយចិត្តនឹងកាត់ចិត្តពីនរណាម្នាក់ណាឬក៏ថាបំភ្លេចក៏បានពាក្យនេះក្នុងន័យអញ្ចឹងណាបាទអ្នកណាក៏ដោយដែលមិនផ្ដល់តម្លៃឲ្យខ្ញុំ didn't treat me អាពាក្យថា didn't treat me បានន័យថាមិនផ្ដល់តម្លៃឲ្យខ្ញុំ the way I deserve ដោយអ្វីដែលស័ក្តិសមនឹងតម្លៃដូចថាម្នាក់ប្រុសហ្នឹងយើងខំស្រឡាញ់គាត់យើងខំ take care គាត់យើងខំខ្វាយខ្វល់គាត់គ្រប់សពបែបយ៉ាងដល់ពេលគាត់វិញអត់ដែលខ្វល់ពីយើងអត់ដែលឲ្យតម្លៃឲ្យយើងអញ្ចឹងអាពាក្យនេះ someone កន្លែងនេះបើសិនជាបងប្អូនចង់ប្រើពាក្យអីក៏បានដែរជាមនុស្សណា over him over her ទៅតាមនឹងទៅបាទឥឡូវយើងទៅមើលពាក្យមួយទៀតខ្មែរយើងគេនិយាយថាកាត់តរោឧទាហរណ៍ថាកាត់តរោម្ដាយកាត់តរោឪពុកអញ្ចឹងកាត់តរោនេះបានន័យថាយើងកាត់តរោលក្ខណៈរូបរាងខាងក្រៅឬក៏អត្តចរិតឬក៏ថាចំណង់ចំណូលចិត្តយើងកាត់តរោនរណាម្នាក់អញ្ចឹងទៅអញ្ចឹងភាសាអង់គ្លេសបើកាលណាយើងប្រើពាក្យថាកាត់តរោគេប្រើពាក្យថា take after take after បានន័យថាកាត់តរោឥឡូវខ្ញុំឧទាហរណ៍ឲ្យបងប្អូនមើលមួយណាបាទ I take after my father we both have the same sense of humor បាទ we take after my father បានន័យថាខ្ញុំកាត់ទៅរក
ឪពុករបស់ខ្ញុំ we both have the same sense of humor បានន័យថាយើងទាំងពីរនាក់ហ្នឹងគឺចេះកំប្លុកកំប្លែងដូចគ្នាអញ្ចឹងបានន័យថាគាត់ចេះកំប្លុកកំប្លែងហ្នឹងគឺគាត់កាត់ទៅរកឪគាត់ណាបានចេះកំប្លែងនោះអាហ្នឹងឯងគេប្រើពាក្យបែបហ្នឹងបងប្អូនណាបាទ I take after my father we both have the same sense of humor ឥឡូវយើងទៅមើលឧទាហរណ៍មួយទៀតកាត់ទៅរកដែរប៉ុន្តែឧទាហរណ៍ផ្សេង Many people say that I take after my mother in appearance Many people say that I take after my mother in appearance បានន័យថាម៉េចមនុស្សជាច្រើនបាននិយាយថាខ្ញុំឬក៏ថាសម្រស់របស់ខ្ញុំនេះកាត់ទៅរកម្ដាយរបស់ខ្ញុំអញ្ចឹង appearance បានន័យថារូបសម្បត្តិខាងក្រៅនេះគឺសំដៅទៅលើសម្រស់នឹងឯងបាទ many people បានន័យថាមនុស្សជាច្រើន say that បានន័យថានិយាយថា I take after បានន័យថាខ្ញុំកាត់ទៅរក my mother ពាក្យថា my mother បានន័យថាម្ដាយរបស់ខ្ញុំ in appearance នៅក្នុងសម្រស់អញ្ចឹងតែយើងប្រែថាមនុស្សជាច្រើននិយាយថាសម្រស់របស់ខ្ញុំកាត់ទៅរកម្ដាយមួយទៀតកាត់យកសពណាដូចថាយើងយកសពឃើញអីមួយអញ្ចឹងឲ្យគេកាត់ឲ្យគ្រូទាយឬក៏ឲ្យអ្នកណាម្នាក់កាត់អញ្ចឹងទៅណាបាទអញ្ចឹងកាត់យកសពភាសាអង់គ្លេសគេប្រើពាក្យថា to interpret a dream interpret នេះបានន័យថាបកប្រែណាដោយយើងនេះ interpret ហ្នឹងគឺបានន័យថាបកប្រែបាទ interpret បែបតែបកប្រែក៏ប៉ុន្តែបើកាលណាគេយកអំពី dream ការយកសពបានន័យថាកាត់យកសព interpret a dream ឥឡូវយើងទៅមើលឧទាហរណ៍ណោះបាទ I ask my friend to help me interpret a dream I had last night about seeing a snake I ask my friend to help me interpret a dream I had last night about seeing a snake ចឹងប្រយុទ្ធមិញនេះគេយកសពឃើញពស់ចឹងទៅគេឲ្យមិត្តភក្តិគេជួយកាត់យកសពណាចឹង I ask my friend បានន័យថាខ្ញុំសំណូមពរឬក៏ខ្ញុំសូមឲ្យមិត្តភក្តិរបស់ខ្ញុំ to help me interpret a dream បានន័យថាឲ្យជួយកាត់យកសព I had last night យកសពដែលខ្ញុំយកសពឃើញពីយប់មិញយកសពឃើញអំពីអី about seeing a snake យកសពឃើញពស់ចឹងគាត់យកសពឃើញពស់គាត់ឲ្យគាត់មិត្តភក្តិជួយមើលឬគេថាយកសពឃើញពស់ហ្នឹងដូចជាដល់គូឯងអញ្ចឹងណាបងប្អូនបាទចឹងគេឲ្យគេមិត្តភក្តិគេជួយកាត់ចឹងយល់ណាពាក្យថាកាត់យកសពភាសាអង់គ្លេសគេប្រើពាក្យថា to interpret a dream ណាបាទចឹងមានប៉ុណ្្នឹងចាំយើងជួបគ្នានៅក្នុងវីដេអូក្រោយបងប្អូនចង់តាមដានមេរៀនភាសាអង់គ្លេសបងប្អូនអាចចូលទៅក្នុង YouTube ក៏ដូចជា Facebook page Rin Daily English ជួបគ្នាវីដេអូក្រោយខ្ញុំមានឃ្លា5អ្នកនរគ្នាអាចប្រើបាននៅពេលដែលអ្នកនរគ្នានិយាយជាមួយនឹងអ្នកគេម្នាក់ហើយឮអត់ច្បាស់ឬក៏អត់ទាន់ស្គាល់យល់ចង់សួរបញ្ជាក់ឲ្យគេនិយាយម្ដងទៀតឬក៏ចង់ឲ្យគេបញ្យល់បន្ថែមឃ្លាទី1 What do you mean by that What do you mean by that អ្នកឯងនិយាយមិនហ្នឹងចង់បានន័យថាម៉េច Number 2 Are you saying blah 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 អ្នកនិយាយថាបែបនេះមិនអាច For example Are you saying we should leave earlyអ្នកឯងចង់និយាយថាយើងគួរតែចេញទៅលឿនមែន Wait how does that work ចាំតិចអាហ្នឹងវាទៅរួចមកទៅ So we use this sentence when we don't understand the process ចឹងយើងប្រើឃ្លានេះនៅពេលដែលយើងអត់យល់ពីដំណើរការរបស់វាថាអាហ្នឹងទៅអញ្ចឹងវាទៅរួចបែបម៉េចអញ្ចឹងភាគីម្ខាងទៀតគាត់អាចនឹងបញ្យល់សាថ្មីមកចំហៀនម្ដងមកដំណើរការម្ដង 4 Can you walk me through it ជួយបញ្យល់ខ្ញុំមួយដំណាក់កាលម្ដងបានអត់ចឹងពេលដែលយើងស្ដាប់ពីអីមួយដែលវាមានដំណាក់កាលច្រើនហើយវារញ៉េរញ៉ៃពិបាកយល់យើងអាចប្រើឃ្លានោះបាន 5 I'm not sure I follow មិនបានន័យថាខ្ញុំមិនច្បាស់ថាខ្ញុំដើរតាមមែនទេ I'm not sure I follow in ខ្ញុំមិនច្បាស់ថាខ្ញុំយល់ទេនេះជាងឃ្លាហ្នឹងភាគច្រើនពេលដែលយើងស្លាប់អ្នកដទៃគាត់និយាយអីមួយដែលវាជឿវែងឆ្ងាយឬក៏ការបញ្យល់មួយដែលវាសាំញ៉ាំហើយយើងអត់យល់យើងស្លាប់ទៅក្រោយ we can use this sentence No cap bro no cap I want to see you win ពាក្យ no cap បងប្អូនគេនិយមប្រើមែនទែនបងប្អូនអញ្ចឹងពាក្យ no cap ខ្មែរយើងនិយាយថា
និយាយមែនអត់កុហកទេរឿងនឹងខ្ញុំនិយាយមែនអត់កុហកទេស្មើនឹងពាក្យថា seriously I'm not joking បាទប៉ុន្តែនេះគឺសម្រាប់យើងនិយាយកើផ្លូវការនិយាយជាមួយមិត្តភ័ក្តិនិយាយជាមួយនឹងអ្នកដែលស្គាល់គ្នាចិត្តដិតអីចឹងណាលេងឆាតអីលើ social media អីចឹងណាគឺយើងប្រើហ្នឹងមិនអាចយកទៅប្រើជា formal ផ្លូវការឲ្យបានទេបងប្អូនតែឥឡូវយើងទៅមើលឧទាហរណ៍គេថា this is the best នំបញ្ចុក I've ever had no cap ណែ this is the best នំបញ្ចុក I ever had no cap នំបញ្ចុកនេះយើងអាចនិយាយភាសាអង់គ្លេសប្រើពាក្យខ្មែរ noodles ក៏បានដែរណាប៉ុន្តែខ្ញុំនិយាយនំបញ្ចុកចឹងតែបងទៅបាទអញ្ចឹង this is the best នំបញ្ចុក I've ever had no cap គេថានេះគឺជានំបញ្ចុកដែលឆ្ងាញ់ដែលខ្ញុំធ្លាប់ញ៉ាំហ្នឹងនិយាយមែនព្រោះចង់ដឹងថាឆ្ងាញ់សាកមើលទៅឆ្ងាញ់ណាស់និយាយមែនណាអត់កុហកទេ no cap បាទអត់កុហកនិយាយមែន no cap មួយទៀតឧទាហរណ៍ថា I got an A on the English test no cap I got an A on the English test no cap ខ្ញុំនិយាយរំកាលពីប្រឡងខ្ញុំអង់គ្លេសខ្ញុំបាន A អត់ខកទេនិយាយមែនរឿងពិតកាលខ្ញុំប្រឡងបាក់ឌុបក៏ខ្ញុំបាន A ដែរអញ្ចឹងយើងប្រើពាក្យថា no cap បានន័យថាអត់ខកទេនិយាយមែនបាទហ្នឹងបែបហ្នឹងឯងបងប្អូនណាបាទនេះគឺជា clear មួយក្នុងចំណោម clear ទាំង1000 clear ដែលខ្ញុំដាក់បញ្ចូលនៅក្នុងវគ្គមួយបាទគឺវគ្គ1000 clear ចេះនិយាយភាសាអង់គ្លេសបងប្អូនចង់ដឹងវគ្គហ្នឹងបន្ថែមចង់រៀន clear ទាំងអស់អញ្ចឹងហ៎បងប្អូនអាចឆាតមកក្នុង page រៀន Daily English ដើម្បីសួរព័ត៌មានលម្អិតបាន See you next time bye របៀបប្រើ so as not to នៅក្នុងប្រយោគអញ្ចឹងឥឡូវខ្ញុំមកប្រើពី so as not to so as to ជាមួយគ្នាតែម្ដង so as to ដូចគ្នាជាមួយនឹងពាក្យ in order to so that មានន័យថាដើម្បីឲ្យដើម្បីទម្រង់របស់វាគឺ so as to បូកជាមួយនឹង verb បូកជាមួយកិរិយាសព្ទ For example she spoke loudly so as to be heard នាងនិយាយខ្លាំងដើម្បីឲ្យគេឮ I study hard so as to pass the exam ខ្ញុំខិតខំរៀនណាស់ដើម្បីប្រឡងជាប់អញ្ចឹងដល់ពេល so as not to គឺដើម្បីកុំឲ្យផ្ទុយវិញវាមានន័យដូចទៅនឹង in order not to for example she left early so not to be late នាងចេញទៅរៀងលឿនដើម្បីកុំឲ្យយឺត I spoke quietly so as not to wake the baby ខ្ញុំនិយាយតិចដើម្បីកុំឲ្យភ្ញាក់ក្មេង so as not to so as to យកអត់សូវបានឃើញនៅក្នុងការនិយាយប្រើប្រាស់ប្រចាំថ្ងៃទេពាក្យទាំងអស់ហ្នឹងភាគច្រើនគឺគេប្រើនៅក្នុងការសរសេរនៅក្នុង academic writing formal writing នៅក្នុង report ក្នុងរបាយការណ៍ឬក៏យើងអាចរកឃើញពេលដែលយើងអានសៀវភៅអានប្រឡំមនុស្សអីផ្សេងខ្ញុំធ្លាប់ធ្វើវីដេអូមួយនិយាយអំពីប្រភេទមនុស្សហើយខ្ញុំឃើញបងប្អូនចូលចិត្តច្រើនអញ្ចឹងក្នុងវីដេអូនេះខ្ញុំប្រាប់បងប្អូនបន្ថែមទៀតណាអញ្ចឹងពាក្យទី1ដែលបងប្អូនឃើញក្នុងវីដេអូនេះគឺជាពាក្យ slacker ហ្នឹងគឺសំដៅទៅមនុស្សណាម្នាក់ដែលខ្ជិលអញ្ចឹងគាត់ខ្ជិលយើងហៅគាត់ថា slacker he is a slacker អញ្ចឹងទៅពាក្យមួយទៀតគឺជាពាក្យ leader បងប្អូនចេះហើយមនុស្សដែលដឹកនាំគេ leader បើមនុស្សដែលចូលចិត្តដើរតាមគេវិញគេហៅថា follower មនុស្សដែលធ្វើការងារច្រើនមានន័យថាគាត់ញៀនជាមួយរឿងធ្វើការហ្មងណាយើងហៅគាត់ថា workaholic អានឲ្យប្រយ័ត្នតិចណាខ្ញុំធ្លាប់ឃើញអ្នកខ្លះគាត់អានលឿនពេកហើយគាត់ច្រឡំថាពាក្យហ្នឹងមកពីពាក្យថា work មួយ alcoholic ចឹងគាត់អានចេញជា work alcoholic បើ alcoholic ខុសហើយគឺ workaholic មនុស្សដែលញៀនជាមួយនឹងរឿងធ្វើការពាក្យមួយទៀតគឺ copycat គឺមនុស្សម្នាក់ដែលចូលចិត្តចម្លងធ្វើអីចម្លងតាមអ្នកដទៃចឹងណាគេហៅថា copycat ពាក្យមួយទៀតគឺ know it all he is a know it all គាត់គឺជំនុំម្នាក់ដែរស្អីក៏ដឹងដែរដឹងគ្រប់រឿងតែម្ដងហើយនៃ know it all នេះជាទូទៅច្រើនតែគេប្រើជាលក្ខណៈអវិជ្ជមាននេះចាំមិនណាស្អីក៏ដឹងចឹងណាអញ្ចឹង know it all ពាក្យមួយទៀតគឺជា yes man ហ្នឹងគឺមនុស្សដែរជាទូទៅបើសិនជាគាត់ធ្វើការមួយចង្វាយនេះអញ្ចឹងចង្វាយនេះហៅធ្វើអីគាត់ធ្វើដែរ yes man យើងនិយាយក្នុងន័យនេះយើងចង់និយាយរឿងត្រមេកោយរបស់យើងអញ្ចឹងយើងប្រើពាក្យហ្នឹង yes man he is a yes man ចុងក្រោយគេគឺជាពាក្យ black
black sheep black sheep នេះគឺចង់សំដៅទៅមនុស្សម្នាក់ដែលនៅក្នុងក្រុមឬក៏នៅក្នុងគ្រួសារដែលខុសគេតែឯងហ្មងខ្ញុំធ្លាប់ឃើញអ្នកខ្លះប្រើពាក្យ black sheep ហ្នឹងជាន័យវិជ្ជមានណាខុសគាត់ចង់និយាយថាខុសគេតែខុសគេក្នុងផ្លូវល្អអញ្ចឹងណាកុំប្រើ black sheep ជាទូទៅនៅពេលដែលគេប្រើគឺសំដៅទៅមនុស្សហ្នឹងខុសគេខុសជាលក្ខណៈចង្អាយខុសដែលអត់ល្អឯងអញ្ចឹងកុំប្រើពាក្យហ្នឹងប្រើពាក្យអីផ្សេងហ្នឹងទៅអញ្ចឹងកុំប្រើពាក្យហ្នឹងប្រើពាក្យផ្សេងខ្ញុំណែនាំឲ្យប្រើពាក្យ outlier វិញ outlier គេអត់និយាយថាន័យវាវិជ្ជមានប៉ុន្តែជាទូទៅនៅពេលដែលគេប្រើបើគេហៅថាអ្នកណាគេម្នាក់ជា outlier ហើយជាទូទៅន័យច្រើនតែល្អចង់សម្ដៅថាអ្នកហ្នឹងខ្លាំងជាងគេប្រកែកជាងគេឬក៏ធ្វើអីប្លែកពីគេប៉ុន្តែប្លែកក្នុងផ្លូវល្អចឹងប្រយ័ត្នឡើយហ្នឹងណាកុំប្រើ black sheep ចឹងចេះពាក្យច្រើនណាបងប្អូនសាកយកមួយក្នុងចំណោមអ្វីដែលខ្ញុំបានប្រាប់ហ្នឹងណាបង្កើតជាប្រយោគមួយមកហើយ comment ក្នុងវីដេអូនេះ តើថ្ងៃហ្នឹងមកនិយាយគ្នាអំពី adverb of frequency ទាំង4នេះ hardly ever rarely once in a while every now and then adverb of frequency គឺជាគុណកិរិយាដែលបង្ហាញពីភាពញឹកញាប់នៃសកម្មភាពដែលយើងធ្វើ hardly ever ប្រែថាកម្រស្ទើរតែមិនដែល I hardly ever eat fast food ខ្ញុំស្ទើរតែមិនដែលញ៉ាំអាហារ fast food ផង rarely means not often កម្រ I rarely go out at night ខ្ញុំកម្រចេញទៅក្រៅនៅពេលយប់កម្រិតនេះរៀងខ្ពស់ជាង hardly ever បន្តិច once in a while មានន័យថា sometimes but not often ពេលខ្លះធ្វើខ្លះដែរប៉ុន្តែមិនជាញឹកញាប់ទេឬក៏យើងប្រែថាម្ដងម្កាល For example I watch movies once in a while ខ្ញុំមើលរឿងម្ដងម្កាលដែរ Every now and then means sometimes a bit more often មានន័យថាពេលខ្លះម្ដងម្កាលប៉ុន្តែរៀងញឹកញាប់ជាង once in a while តិច I eat out every now and then ខ្ញុំទៅញ៉ាំអីនៅខាងក្រៅដែរនឹងពេលខ្លះឬក៏ខ្ញុំទៅញ៉ាំអីនៅខាងក្រៅម្ដងម្កាលដែរតាហើយបើនិយាយពីការប្រើប្រាស់វិញអ្នកនរគ្នាបានសម្គាល់ការប្រើប្រាស់នៅក្នុងប្រយោគបាន hardly ever ហើយនិង rarely យើងប្រើវានៅខាងមុខកិរិយាសព្ទប៉ុន្តែ once in a while ហើយនិង every now and then យើងប្រើវានៅខាងចុងប្រយោគ ពាក្យថា obsessed មានន័យថាងប់ងល់ឬមួយក៏ឆ្លក់វែងឬមួយក៏នឹកមមីឬភ្លេចមិនបានអូខេនឹកឃើញជានិច្ចអញ្ចឹងនៅពេលដែលយើងឆ្លក់វែងនឹងអ្វីមួយឬមួយក៏ងប់ងល់នឹងអ្វីមួយគឺថាយើងមិនអាចឈប់គិតពីវាបានទេយើងងប់ហើយណាយើងងប់ងល់អញ្ចឹងយើងអាចប្រើ obsessed អូខេ obsessed with something ឬមួយក៏ obsessed with someone អូខេយើងងប់ងល់នឹងអ្វីមួយឬងប់ងល់នឹងនរណាម្នាក់អញ្ចឹងទៅឧទាហរណ៍ថា people nowadays are obsessed with money មនុស្សយើងសប្តាហ៍ថ្ងៃនេះភាគច្រើនគឺងប់ងល់ឆ្លក់វែងងប់ងល់នឹងរឿងលុយកាក់មែនតើណាអញ្ចឹងលុយសំខាន់ខ្លាំងណាស់សម្រាប់គាត់អញ្ចឹងគាត់ងប់ងល់គាត់ឆ្លក់វែងមានន័យថាគាត់បដោត 80-90% ប្រចាំថ្ងៃរបស់គាត់គឺទៅលើលុយណាលុយកាចឹងជាឧទាហរណ៍ណាគ្នាជាឧទាហរណ៍ដែរអញ្ចឹងpeople nowadays are obsessed with money ឧទាហរណ៍ណាឧទាហរណ៍មួយទៀតយើងអាចនិយាយគឺ kids these days are obsessed with video games ក្មេងៗសប្តាហ៍ថ្ងៃនេះឆ្លុះអង្វែងងប់ងល់ជាមួយនឹង game មែនតើណា game លើ computer ឬមួយក៏ទូរស័ព្ទយ៉ាងទៅណាអញ្ចឹងឆ្លុះអង្វែងឬមួយក៏ងប់ងល់ភ្លេចអត់បានគិតពីវារហូតអូខេអញ្ចឹង obsessed ឧទាហរណ៍មួយទៀត he is really obsessed with Maria's face for example អូខេគាត់ពិតជា
ឆ្លុះអង្វែងងប់ងល់នឹងមុខតម្រង់មុខរបស់ម៉ារីយ៉ាមានថាមុខម៉ារីយ៉ាហ្នឹងគាត់ស្អាតដែរមើលទៅគួរឲ្យតាក់ទាញស្អាតជាងនោះណាអញ្ចឹងគាត់ធ្វើឲ្យគាត់ហ្នឹងនឹកឃើញជានិច្ចឆ្លុះវែងអញ្ចឹងឧទាហរណ៍ទៅណាអញ្ចឹងយើងអាចប្រើឧទាហរណ៍ផ្សេងទៀតបានណាអញ្ចឹង obsessed មានន័យថាងប់ងល់ឆ្លុះអង្វែងនឹកមមីភ្លេចមិនបាននឹកឃើញជានិច្ចអញ្ចឹងទៅអូខេហើយយើងអាចយកទៅប្រើក្នុងស្ថានភាពជាក់ស្ដែងផ្សេងបានអូខេ That's it thank you battery wheel brake disc spark plug alternator radiator oil can air filter engine pistons shock absorber muffler starter motor timing belt fuel injector gearbox headlight clutch transmission windshield fuel tank follow way go for more ខេត្តកម្ពុជាបានសូមឲ្យបារាំងផ្ដល់ផលិតតាំងប្រវត្តិសាស្ត្រដើម្បីជួយដោះស្រាយបញ្ចប់ចំនួនព្រំដែនថៃខេត្តពាក្យ access ខេត្ត access to something មានន័យថាសិទ្ធិចូលមើលអ្វីមួយអូខេ access to any historical and technical documents មានន័យថាសិទ្ធិចូលមើលឯកសារបច្ចេកទេសនិងប្រវត្តិសាស្ត្រណាមួយខេត្តពាក្យ expertise ថ្នាក់ពាក្យជានាមមានន័យថាកសលវិច័យឬក៏ជំនាញការអូខេសម្ដេចហ៊ុនម៉ាណែតបានសរសេរទៅប្រធានាធិបតីបារាំងលោក Emmanuel Macron សូមសិទ្ធិចូលមើលឯកសារបច្ចេកទេសនិងប្រវត្តិសាស្ត្រណាមួយដែលបារាំងប្រហែលជាមានដែលជាប់តាក់ទងទៅនឹងព្រំដែនហើយក៏បានស្វាគមន៍ទទួលយកកសលវិច័យនិងការគាំទ្រផ្ដល់ដំបូន្មានរបស់បារាំងផងដែរនេះបើតាមក្រសួងការបរទេសបានផ្ដល់ព័ត៌មានដឹងនៅក្នុងសេចក្តីថ្លែងការណ៍មួយចុះការបរិច្ឆេទថ្ងៃទី4ខែកុម្ភៈគេពាក្យ watershed មានន័យថាទីជម្រាល the natural watershed មានន័យថាទីជម្រាលធម្មជាតិអូខេព្រំដែន817គីឡូម៉ែត្រគឺត្រូវបានគូសផែនទីជាលើកដំបូងដោយបារាំងនៅក្នុងឆ្នាំ1907ជាពេលដែលកម្ពុជាគឺជាប្រទេសអាណានិគមរបស់ខ្លួនហើយស្ថិតនៅលើទីជម្រាលធម្មជាតិដែលបែងចែកប្រទេសនេះពីប្រទេសថៃគេពាក្យ territories មានន័យថាទឹកដី disputed territories មានន័យថាទឹកដីដែលមានជម្លោះអូខេស្ថានទូតរបស់បារាំងនៅកម្ពុជានិងក្រសួងការបរទេសថៃមិនបានឆ្លើយតបភ្លាមៗនោះទេចំពោះសំណើដាច់ដោយឡែកពីគ្នាសូមមតិអធិប្បាយគេពាក្យ constructive ន័យថាក្នុងន័យស្ថាបនាគេ constructive engagement មានន័យថាការចូលរួមក្នុងន័យស្ថាបនាគេពាក្យ indicate ទៅជាគេស័ព្ទខ្ទង់ទី2 indicate ថ្នាក់ពាក្យជាគេស័ព្ទមានន័យថាបង្ហាញច្បាស់អូខេ indicated a willingness to help មានន័យថាបានបង្ហាញច្បាស់ពីឆន្ទៈជួយអូខេសម្ដេចហ៊ុនម៉ាណែតបានមានប្រសាសន៍ហើយថាលោកម៉ាក្រូនបានបង្ហាញច្បាស់ពីឆន្ទៈជួយនៅក្នុងកិច្ចប្រជុំពីមុនគេពាក្យ clashes មានន័យថាការប៉ះទង្គិចគ្នា after 5 days of clashes មានន័យថាបន្ទាប់ពីការប៉ះទង្គិចគ្នារយៈពេល5ថ្ងៃគេពាក្យ violate ថ្នាក់ពាក្យជាគេស័ព្ទមានន័យថាបំពានអូខេ violating the terms of the ceasefire មានន័យថាការបំពានលក្ខខណ្ឌនៃបទឈប់បាញ់គេ terms of the ceasefire មានន័យថាលក្ខខណ្ឌនៃបទឈប់បាញ់អូខេភាពបន្ទុះស្រាយខាងយោធាបានចាប់ផ្ដើមបន្តនៅខែធ្នូហើយបានបន្តរយៈពេលជាង3សប្តាហ៍ដោយភាគីទាំងសងខាងចោទគ្នាពីការបំពានលក្ខខណ្ឌនៃបទឈប់បាញ់អូខេ as many as 101 people មានន័យថាមនុស្សជាច្រើនស្មើនឹង111នាក់អូខេមនុស្សជាច្រើនស្មើនឹង111នាក់ត្រូវបានសម្លាប់ហើយនឹងច្រើនជាងកន្លះលាននាក់ត្រូវបានភៀសសឹកទាំងសងខាងនៅមុនបទឈប់បាញ់ថ្មីត្រូវបានប្រកាសនៅថ្ងៃទី27ខែធ្នូបងប្អូនអើយចោលមកលួចទាទាំងព្រឹកនេះចោលលួចទាទាំងព្រឹកនេះចោលឥឡូវចាប់បានទៀតហើយឥឡូវពងហៅប៉ូលីសយកទៅប៉ោះឥឡូវនេះពងហៅប៉ូលីសយកទៅប៉ោះនេះហើយប៉ូលីសយូរប៉ូលីសនេះអត់ទាន់មកដល់ទេចាប់ចោលបានហើយចោល
chào bạn ơi chào